សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយើងមកជម្រាបជូនមានចំណងជើងថាសត្វតែខ្លាំងខ្លាំងប្រណាំងគ្នាយកអេតែម្ដងប្រធានថ្នាក់3នាក់ក្នុងថ្នាក់តែ1បាទអ្នកទេអេទាំង3ចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃការប្រកាសលទ្ធផលមជ្ឈមសិក្សាទុតិយភូមិបានចេញរួចរាល់ទូទាំងប្រទេសដោយក្រសួងអប់រំនិងយុវជននិងកីឡានាថ្ងៃទី9និងទី10ខែកញ្ញាឆ្នាំ2019នេះចំនួនសិស្សនិទេស A មានរហូតទៅដល់443នាក់ដែលមានការកើនឡើងជាងឆ្នាំមុនទៅទៀតចំណែកឯនៅរាជធានីភ្នំពេញសិស្សនិទេស A សរុបចំនួន141នាក់ដោយឡែកវិទ្យាល័យជាសៀមសាមគ្គីមានសិស្សទទួលបាននិទេស A ចំនួន5នាក់អ្វីដែលកាន់តែពិសេសនោះគឺក្នុងចំណោម5នាក់នោះមាន3នាក់ជាមិត្តរួមថ្នាក់ហើយមិនត្រឹមតែប៉ុណ្ណោះជាប្រធានថ្នាក់ទាំង3ផងដែរសិស្សទាំង3មានឈ្មោះសានរៈស្មីឆេងតូឡានិងណយអាទីសចាសសូមចូលរួមអបអរសាទរបងទាំង3ផងចាសសុទ្ធតែពូកែចាសប្រធានថ្នាក់ទាំង3នាក់គឺជាប់នីតិអីទាំង3ចាសពិតជាមិនធម្មតាមែនចាសហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសូមគោរពលា